អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីនោះលោកកាមេរ៉ាសេរីមុនប្រឹងដោះខាត់ក្មួយស្រីឲ្យដូចអូនស្រីបង្កើតរបស់ខ្លួនតារាងជម្រៀងខេមប៊ុនថៃហៅកាមេរ៉ាស្រីមុនធ្លាប់បានអូសដៃក្មួយស្រីឲ្យថតអឹមវីជាមួយខ្លួនគឺប៉ុន វិលត្រែងវិលស្មៅដែលពូនឹងក្មួយសំដែងដោយគូសងសាមែនតែនថ្មីថ្មីនេះដែរលោកស្រីមុនក៏បាននាំក្មួយស្រីម្នាក់ទៀតដែលមានឈ្មោះថាដានីដានីមកថតអឹមវីជាមួយលោកតាមរយៈបតឆ្លងឆ្នាំ2នេះដែលម្ដងនេះក៏មិនខុសពីមុនដែរគឺពូនឹងក្មួយបង្ហាញកាយវិការផ្អែមល្ហែមជាមួយគ្នា ដោយគូស្នេហ៍អញ្ចឹងខណៈដែលក្មួយស្រីម្នាក់នេះស្រីមុនកំពុងតែដោះខាត់នាងឲ្យដើរតាមគន្លងរបស់ខ្លួនក្នុងការចាប់អាជីពជាតារាចម្រៀងដោយប្អូនស្រីបង្កើនគឺខេមរៈស្រីពៅនេះមិនមែនជាលើកទី1ឡើយដែលលោកខេមប៊ុនថៃបានយកសាច់ញាតិរបស់ខ្លួនឲ្យលេងសិល្បៈដើរតាមផ្លូវរបស់លោកនោះព្រោះកាលឆ្នាំ2004ស្រីមុនក៏បាននាំប្អូនស្រីរបស់លោក កញ្ញាខេមរៈស្រីពៅចូលច្រៀងនៅYouTubeនឹងចូលសាន់ដេឆ្នាំ2010ជាមួយគ្នាដែរហើយស្រីមុនថែមទាំងឲ្យអង្គរៈនិងអ្នកបើកឡានឲ្យខ្លួនថតអឹមវីជាញឹកញាប់ផងដែរប៉ុន្តែគួរឲ្យស្ដាយប្អូនស្រីសំណព្វចិត្តរបស់លោកគឺកញ្ញាខេមរៈស្រីពៅបានលាចាកលោកក្នុងអាយុ25ឆ្នាំកាលពីថ្ងៃទី25ខែមករាឆ្នាំ2015ទៅហើយ នៅពេលនេះធ្វើឲ្យខេមរៈស្រីមុនៅតែអាឡោះអាឡៃដល់ប្អូនស្រីដោយមើលឃើញក្មួយស្រីទាំងពីរមានដងសិល្បៈទៅបសេរីមុនប្រឹងសណ្ដងពួកគេឲ្យដើរតាមគន្លងរបស់ខ្លួនតែម្ដងតាមរយៈការផ្ដាល់ឱកាសឲ្យថតអឹមវីបត់ល្បីៗរបស់លោកនៅហងមាសផ្ទួនផ្ទួនតែម្ដងគួរបញ្ជាក់ថាខេមរៈស្រីមុនក្រោយពីល្បីបត់ពឺតៗនោះលោក ក៏ត្រូវភរិយាអ្នកនាងកុយផូលីធ្វើខួបកំណើតឲ្យគម្រប់33ឆ្នាំកាលពីថ្ងៃទី3វិច្ឆិកាហើយតារាកូនបីរូបនេះកាន់តែបង្ហាញភាពផ្អែមល្ហែមស្នេហ៍ជាមួយប្រពន្ធកាន់តែខ្លាំងឡើងៗបើទោះជាពេលនេះនៅតែគ្មានដំណឹងនៃការចូលរោងការក្តីប៉ុន្តែលោកសេរីមុនធ្លាប់ប្រកាសថាលោកបានរៀបការជាមួយអ្នកនាងផូលីរួចទៅហើយកាលពីឆ្នាំ2009 បើទោះជាមហាជននៅតែមិនអស់ចិនព្រោះលោកស្រីមុនគ្មានភ័ស្តុតាងមកបង្ហាញក្តីចាជាការពិតណាថ្មីថ្មីនេះលោកខេមរៈស្រីមុនបានដឹកនាំក៏ដូចជាជួយឲ្យក្មួយក្មួយស្រីដ៏ស្រស់ស្អាតទាំងពីរដើរចូលវិស័យសិល្បៈដែរហើយដោយសារតែមានដងនិងរូបសម្រស់ស្រស់ស្អាតថែមទៀតនោះ ក្មួយស្រីទាំងពីររបស់លោកខេមរៈស្រីមុនពិតជាទទួលបានការចាប់អារម្មណ៍ជាខ្លាំងហើយក៏សរសើរពីសម្រស់របស់គាត់គ្រប់គ្នាតែម្ដងរាល់ពេលសម្ដែងគឺមិនមែនសម្ដែងជាប្អូនស្រីឬជាក្មួយស្រីនោះឡើយគឺសម្ដែងជាគូស្នេហ៍តែម្ដងដែលធ្វើឲ្យមហាជនជាច្រើនក៏សរសើរចំពោះការសម្ដែងរបស់គាត់ជាពូនិងក្មួយ ក៏ពិតមែនប៉ុន្តែពេលសម្ដែងជាគូស្នេហ៍ពិតជាស្និទ្ធស្នាលផ្អែមល្ហែមមើលមិនដឹងឡើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងទីបំផុតដូចលីដាដែលចាត់បង្ហាញមុខស្វាមីជាសាធារណៈហើយថ្មីថ្មីនេះបើយោងតាមប្រភពពីគណនីបណ្ដាញសង្គមរបស់អ្នកផាត់មុខម្នាក់ដែលមានឈ្មោះថាទីដានីយ៉ែល បានបង្ហោះរូបភាពមួយចំនួនឲ្យដឹងថាតារាសម្ដែងអ្នកនាងដូចលីដាបានធ្វើពិធីក្រុងពេលីនិងសូត្រមន្តចូលរោងការរៀបការតាមប្រពៃណីជាមួយស្វាមីរបស់នាងជាផ្លូវការក្រោយពីបានបង្កើតកូនប្រុសមួយទុកជាចំណងដៃតាមរយៈរូបភាពដដែលនេះផងដែរនៅពេលដែលមហាជនជាច្រើនបានឃើញហើយពិតជាមានក្តីរំភើបនិងភ្ញាក់ផ្អើលជាខ្លាំងព្រោះថាស្ងាត់ស្ងាត់ស្រាប់តែដូចលីដាចូលរោងការរៀបការទាំងដែលមិនបង្ហើបដំណឹង អ្វីមួយឲ្យនូណាម្នាក់បានដឹងនោះឡើយប៉ុន្តែក្នុងថ្ងៃនោះផ្ទាល់តែម្ដងគេស្រាប់តែបង្ហាញរូបភាពតុបតែងខ្លួនស្លៀកពាក់ឈុតកូនក្រមុំយ៉ាងស្រស់ស្អាតបង្ហាញស្នាមញញឹមយ៉ាងមានក្តីសុខតែម្ដងក្រោយពីបានរៀបការតាមប្រពៃណីខ្មែរពេលនេះដូចលីដាលែងលាក់មុខដូចមុនពលគឺនាងបានបណ្ដើរស្វាមីចូលរួមក្នុងកម្មវិធីនានារបស់មិត្តភក្តិ
chắc đái mùi rìa mún nên bạn bận đời sva mấy cho rúm khăn ông bị thi mình cổ cả mùi. Tại xâm rạp ở rụp hếm snát snát bà em thay một đời bà bụng đó tí nếu mình toán bằng hành nụ tì. Ai nị dạy bàn tháng mình mềm chía trong nôl chất ở rộp bó sva mấy nền. Cần lo ngốn thờ lọc mềm cả bằng hợp vì xâm nạp bà phốm đài kỵ cấn chia mùi nâng đụng lị đà thả. Mùi hát đài nến rịp cá bạp sẵn ngập sẵn đời xa bị thi rịp cá rụp bọt nến bạp xa mạnh xa mạnh. Ai nhị dạy bàn thá mên lẹ cả nạ cạt cạt, hơi nẹ châu rú mên tái mật phép sẵn sẵn nâng cồng cổ xa tài bốn nọ. Xông bấy bị thi tù tùl phân nhíu cầu mình mến đài. Tại giang ná đội lị đá mình khoa khoai ở bấy lời bụi sập thang ái nên công bông tái rú nâng nhàng mên sức đầy sọc chia bị xác mên bạ trái bình bình đầy. Mình chạm bách sân xóm lôi cạ. Là ất bì ca xâm đánh cồng cầm đào thang ái đội muốn lời. Chà nợ bèl ní, đội lý đa bàn bằng hành một sva mấy rồi bọc luôn hơi cồi bị thuộc cả lẹ bàn mùa hà chấn chế dù. Nên bằng hành tại một con bọc bằng tái sva mấy mình đã hiện bằng hành. Bằng tái cồi bị riêng áp bì bê tàm bà bây ní, cà bì bèl thamay ní dàng sẵn ngọc sẵn ngạc rụi mống. Nên cậu bàn bằng đờ, sva mấy dàng bậc chấm hó cho rung cam vị thí, xem xanh rồi bọc mật phẹt nước nóng xong cùng xe lập bạc. Nhưng khuyên thà sva mấy rồi bọc nếng. Hạ bầy đủ chìa mình vây châm nạc chương nến, bốn tay xạ xong khả nề. À vậy đàn nền khả nhầm chạp ở rộng nốt con bảo rộng bảo nến cư cắt tờ bà khăn mến tên. Đột khăn nạ. Chà ta bầy mật dô liêng nạ đáy xông chốt banh chanh mật tệ mà nẹ mùi. Tiếp tôn nâng bồ mình đi đáy của xông mình chọp tại trâm nỉ. Xông chọc subscribe nâng rụp cân đăng nắp bầy tư tuột bàn bồ mình thamay chìa bần tỏ tiền. Xông ạ cún, xông cổ rụp lìa.